ប្តីរត់កោសម្លាប់ប្រពន្ធនៅឯខេត្តបាត់ដំបងបាទដោយសារតែប្រពន្ធនឹងតាមតន់ប្តីតាមតន់ប្រពន្ធនឹងមានប្រុសបាទនៅពេលដែលតាមតន់ហើយប្តីនឹងគាត់និយាយទៅកាន់ប្រពន្ធថាហេតុអីក៏អូនឯងធ្វើអញ្ចឹងចា៎បាទហេតុអីក៏ឯងធ្វើអញ្ចឹង តែប្រពន្ធគាត់ថាមកពីបងឯងនឹងដើរចោលអូនច្រើនខែពេកបាទទើបអូនធ្វើអញ្ចឹងបាទនេះគឺជាពាក្យសម្ដីដែលប្រពន្ធគាត់ចេញមកពីក្នុងបេះដូងគាត់តតែម្ដងបាទវាជារឿងធម្មតាទេធម្មជាតិបាទកើតមកតែតែមានវាថាតណ្ហាបោះធម្មជាតិបាទមិនថាមនុស្សប្រុសមនុស្សស្រីទេបាទមនុស្សប្រុសក៏ត្រូវការស្នេហាបរិសុទ្ធដែរហើយមនុស្សស្រីក៏ត្រូវការបរិសុទ្ធដែរ ប៉ុន្តែដោយសំអាងមួយបាទនៅថ្ងៃដែលកើតហេតុនោះបាទបរិសុទ្ធជាប្តីបានតាមតនប្រពន្ធកំពុងតែបង្កើតស្នេហាថ្មីជាមួយនឹងបាទស្នេហាថ្មីជាមួយនឹងសហាយហើយប្តីតាមតនហើយក៏បានសួរក៏បានជជែកពាក្យសារជាមួយគ្នាថាអូនឯងមិនក៏ធ្វើចឹងហើយប្រពន្ធក៏ថាដោយសារតែបងឯងដើរចោលអូនច្រើនខែពេកទើបអូនធ្វើចឹង បាទនេះដោយសារតែកន្លងទៅនេះសមត្ថកិច្ចក៏បានចាប់មកសួរប្រមាណថ្ងៃអីប្តីនេះអត់សារភាពទេបាទខូចខើញណាស់បាទសម្លាប់ប្រពន្ធដោយរត់កោសម្លាប់ខ្លួនសម្លាប់យ៉ាងព្រៃផ្សាយហើយសមត្ថកិច្ចក៏បានខត់ខ្លួនបរិសុទ្ធដែលជាប្តីនេះមកសួរនាំប្រមាណថ្ងៃហើយអត់ចេញទេបាទហើយទើបតែសារភាពកាលពីម្សិលមិញបាទសារភាពថាប្រពន្ធនឹងបាទប្រពន្ធខ្ញុំពិតជាខ្ញុំបានសម្លាប់មែន បាទនៅពេលដែលសមត្ថកិច្ចខត់ខ្លួនជន់មកសួរនាំអីគាត់អត់សារភាពទេឥឡូវនេះខ្ញុំរំលឹកអំពីសារបាននៃរឿងរ៉ាវនេះបន្តិចបាទតកតឹងតំណឹងករណីគិតកម្មប្តីរត់កោសម្លាប់ប្រពន្ធដល់សហាយនេះបាទពាក់ព័ន្ធតំណឹងករណីគិតកម្មទៅលើស្ត្រីវ័យក្មេងម្នាក់ស្ថិតនៅឯស្រុកឯកភ្នំបាទដែលគេសង្ស័យថាជនដែលដល់គឺជាបរិសុទ្ធជាប្តីរបស់នាងប៉ុន្តែជននេះមិនបានសារភាពទេ បាទបន្ទាប់ពីត្រូវបានខត់ខ្លួនពីសំណាក់សមត្ថកិច្ចនារីវ័យក្មេងម្នាក់បានស្លាប់ខណៈដែលកំពុងដេកជាមួយនឹងប្តីទីបំផុតនៅព្រឹកថ្ងៃទី 16 បាទកាលពីម្សិលមិញនេះជនសង្ស័យបានឆ្លើយសារភាពហើយបាទទៅដល់សមត្ថកិច្ចថាខ្លួនពិតជាបានរត់កោសម្លាប់ប្រពន្ធមែនដោយសារនាងមានប្រុសថ្មីដែលខ្លួនបានតាមតន់នៅយប់កើតហេតុបាទប្តីតាមតន់ បាទនៅពេលដែលមានរឿងរ៉ាវអញ្ចឹងដូចយើងតែជម្រាបហើយបញ្ហានេះវាតែងតែកើតមានបាទនៅក្នុងសង្គមបាទវាមិនទាំងអស់ទេបាទវាមានមួយចំនួនតូចតែប៉ុណ្ណោះប៉ុន្តែហេតុអីក៏យើងឈានទៅដល់ការប្រព្រឹត្តអំពើបែបនេះទោះបីយើងស្រឡាញ់ខ្លាំងប៉ុណ្ណាក៏ដោយបាទកំហឹងនៃសេចក្តីស្រឡាញ់នោះវាតែងតែមានហើយប៉ុន្តែយើងត្រូវគិតថាអនាគតវែងឆ្ងាយរបស់យើងនៅពេលដែលយើង ប្រើប្រាស់កម្លាំងបាយបាទប្រើប្រាស់កំហឹងអំពើហិង្សាណាមួយបណ្ដាលឲ្យភាគីម្ខាងទៀតរងរបួសឬក៏ស្លាប់អាហ្នឹងតែយើងត្រូវតែទទួលទោសចំពោះមុខច្បាប់ហើយបាទបើធ្វើបង្ករបួសស្នាមតិចតួចបាទគេថាសើស្បែកអីទេបាទក្នុងន័យពមៀនបាទក្នុងន័យអប់រំអីយ៉ាងម៉េចអាហ្នឹងក៏មិនត្រូវប្រើដែរប៉ុន្តែពេលខ្លះកំហឹងយើងគឺយើងគ្រាន់តែប្រើប្រាស់តិចតួចទៅដើម្បីឲ្យជាការព្រៀងបដៅ ជាការព្រៀងបដៅដែរប៉ុន្តែបើសិនយើងឈានទៅដល់ការកាប់សម្លាប់ធ្វើបង្កើតឲ្យមានឃាតកម្មបែបនេះហើយសមត្ថកិច្ចឬក៏ច្បាប់មិនអាចអនុគ្រោះបានទេបាទជនសង្ស័យខាងលើនេះមានឈ្មោះជួនពៅអាយុ 22 ឆ្នាំត្រូវបានសមត្ថកិច្ចខត់ខ្លួនបន្ទាប់ពីសង្ស័យជំហានដំបូងថាបានរត់កោសម្លាប់ប្រពន្ធរបស់ខ្លួនកាលពីវេលារំលងអាធ្រាត្រឈានចូលថ្ងៃទី 15 ខែមករា បាទស្ថិតនៅផ្ទះក្នុងភូមិព្រៃតលឃុំកោះជីវៀងស្រុកឯភ្នំខេត្តបាត់ដំបងប៉ុន្តែជននេះមិនបានសារភាពទេបាទទោះបីជាសមត្ថកិច្ចរកឃើញវត្ថុតាងមួយចំនួនមានជាប់ពាក់ព័ន្ធទៅនឹងគ្រោះក្តីលោកបញ្ជូនមកដល់ស្នងការខេត្តពេលនេះឆ្លើយទទួលបាទកំហុសតែម្ដងបាទសួរពីមួយថ្ងៃហើយចា៎អត់សារភាពទេបាទទើបតែសារភាពម្សិលមិញនេះគាត់ដាច់ចិត្តថាសារភាព បាទហើយក៏បានទាញយកហេតុផលមួយដោយសំអាងទៅលើភាគីប្រពន្ធដែលជាជនរងគ្រោះនោះបាទទៅលោកលួចមានស្រីមានប្រុសថ្មី
បាទលោកសែងលុចនារោងការិយាល័យព្រំប្រទានកម្រិតធ្ងន់បានប្រាប់ឲ្យដឹងថាជនដៃដោចឈ្មោះជួនពុយនេះបានសារភាពហើយខ្លួនពិតជាបានប្រើខ្សែនីឡុងរឹតកោសម្លាប់ប្រពន្ធដោយសារតែតាមទាន់ប្រពន្ធផ្ទាល់ភ្នែកលួចមានសហាយជននេះនិយាយទៀតថាមុនពេលកើតហេតុបន្តិចពេលខ្លួនដើរចូលទៅក្នុងផ្ទះស្រាប់តែឃើញបរិមាណអ្នកដើរចេញពីបន្ទប់ប្រពន្ធខ្លួនទាំងយប់ លោកខ្លួនសួរនាំប្រពន្ធបាយជាឆ្លើយថាមិនដឹងប៉ុន្តែប្រពន្ធខ្លួនបានប្រឡើយពាក្យថាមកពីបងឯងដើរចោលខ្ញុំច្រើនខែពេកធ្វើអ្វីបាទប្រពន្ធនិយាយចឹងមកពីបងឯងដើរចោលអូនច្រើនខែពេកបាទទើបអូនធ្វើចឹងបាទយើងជាស្ត្រីបាទជួនកាលទៅគាត់គ្រាន់តែនិយាយលេងឬក៏ដើម្បីទុកកំហឹងដើម្បីដោះស្រាយអីទេឬក៏យ៉ាងម៉េច បន្តែតម្រារបស់ចាស់បុរាណសម្រាប់ក្បួនមនុស្សស្រីគេឲ្យអញ្ចឹងទេបាទឲ្យមានមួយជា២២ជា៣នៅពេលដែលយើងមិនទាន់ដោះស្រាយគ្នាចប់បាទប៉ុន្តែចំពោះមុខច្បាប់យើងអាចដោះស្រាយគ្នាទៅរវាងប្តីនិងប្រពន្ធបើសិនយើងរស់នៅមិនចុះសម្រុងនឹងគ្នាបាទរស់នៅបាទជួបតែភាពរកម្មរកុសភាពក្តៅក្រហាយជាប្រចាំថ្ងៃ រកស៊ីមិនមានមិនអីទេនោះយើងអាចដោះស្រាយគ្នាតាមនីតិវិធីបាទរកយុទ្ធសាស្ត្រណាមួយដើម្បីបែកគ្នាទៅតែបែកគ្នានោះមិនមែនបែកគ្នាដោយកំហឹងមិនមែនបែកគ្នាដោយសារការតែចងពៀនៅតែដិតដាមភាពខ្មៅងងឹតនៅក្នុងចិត្តទេតែដោយសារតែភាពអស់ចិត្តរៀងខ្លួនទៅបាទអូនទៅឆ្ងាយអូនបែកពីបងជូនពរអូនមានសុភមង្គល បងបាយពីអូនជូនពរអូនមានសុភមង្គលដូចគ្នាសង្ឃឹមថាអ្នកក្រោយសង្ឃឹមថាអ្នកថ្មីនឹងអាចផ្ដល់សេចក្តីសុខដល់សុភមង្គលឲ្យអូនបាទបាទយើងធ្វើតែប៉ុណ្្នឹងទៅវាជាប់សពគ្រប់ទៅហើយបាទកុំប្រើអំពើហិង្សាកុំប្រើកម្លាំងបាយវាអត់មានបានចំណេញអីទេអត់បានចំណេញអីទេបាទសូមបញ្ចប់រឿងនេះបាទប៉ុន្តែបើតាមសម្ដីចុងក្រោយបាទរបស់ជនដៃដល់គាត់បានបញ្ជាក់ប្រាប់អញ្ចេះបាទដោយសារតែខឹងប្រពន្ធនឹងខ្លាំងពេក បាទខឹងរឿងហ្នឹងបាទខឹងប្រើពាក្យសាប៉ុណ្ណឹងហើយឃើញបរោះដែលដើរចេញចូលពីបន្ទប់ដើរចេញពីបន្ទប់របស់ជាប្រពន្ធហ្នឹងខ្លាំងឃើញទៅវាចំហួលនៃកំហឹងណាបាទក្តៅក្រហាយខ្លាំងមែនទែនហើយក៏បានកើតរឿងនេះតែម្ដងទៅក៏បានឈ្លោះប្រកែកគ្នាដែរពេលនោះបាទឈ្លោះប្រកែកគ្នារហូតដល់ខាងប្តីដើរចេញពីផ្ទះនឹងចោលប្រពន្ធច្រើនខែហើយបាទប្តីប្រពន្ធហ្នឹងវាបានចប់អញ្ចឹងមែន បាទវាបានចឹងមែនហើយតែក៏ត្រូវបានមិនអាចយកនីតិវិធីដោះស្រាយគ្នាបានដោយសម្រាប់សម្រួលទេតែយកកំហឹងមកសម្រាប់សម្រួលហើយប្តីនឹងក៏ដើរចោលផ្ទះប្រហែលខែហើយបាទដោយសារតែមានទំនាស់ជាមួយប្រពន្ធហើយប្រពន្ធនឹងនៅពេលដែលឱកាសល្អដែលប្តីចេញពីផ្ទះនឹងក៏បានបង្កើតឲ្យមានស្នេហាមួយគឺជាស្នេហាលួចលាក់បាទធម្មតាយើងនឹងប្តីប្រពន្ធនឹងមិនទាន់លែងលះគ្នាដាច់ទេ តែបើមានអ្នកទី3ចូលមកជ្រៀតជ្រែកយើងចាត់ទុកថាជាស្នេហាលួចលាក់ហើយវាមិនអាចជាស្នេហាចំហបានទេបាទគណៈដែរពេលនោះផងដែរគឺប្តីបានត្រឡប់មកវិញក៏ឃើញបែបហ្នឹងក៏បាទមនុស្សប្រុសចិត្តគាត់ខ្លាំងណាស់ចា៎បាទអញ្ចឹងទេសូមឲ្យមេត្តាគិតពីបញ្ហាហ្នឹងផងឥឡូវនេះមានប្រពន្ធស្លាប់ប្តីជាប់គុកបាទជាប់គុកទៅប៉ុណ្ណឹងនេះចា៎ឥឡូវនេះយើងសម្រាប់បន្តិចសិនយើងនឹងជប់គ្នានៅវគ្គក្រោយទៀតបាទ